comment អ្នកអ្នកកាន់ឆ្លើយមកអញ្ចឹងយាយខ្ញុំសុំចូលរួម10ដុល្លារដែរអរគុណអរគុណច្រើនអរគុណច្រើនបងប្អូនចា៎ចូលរួម5ដុល្លារអរគុណច្រើនបងអរគុណណាចាតាមរយៈមនុស្សធម៌ជាមួយនេះខ្ញុំចាម្នាក់1ដុល្លារ2ដុល្លារក៏ជាទឹកចិត្តផងបងប្អូនទាំងអស់គ្នាដើម្បីលើកស្ទួយវិស័យគុនខ្មែរផងយើងចាហើយនេះខ្ញុំដូចខ្ញុំបានជំរាបអញ្ចឹងនេះខ្ញុំជួយនេះគឺជាចំណុចមួយដែលយើងធ្លាប់ជួយពីមុនមកហើយហើយប៉ុន្តែគាត់ថាជួយបន្តទៀតហើយនឹងខ្ញុំនឹងជួយបន្តរហូតចាយើងនឹងមានរៀបគម្រោងអីទៀតណាឥឡូវនេះឥឡូវកំពុងនិយាយមិញនេះគឺយើងនិយាយអីគេពានរង្វាន់ស្អីអស់ខ្សែក្បាត់ខ្សែក្បាត់ចាយើងនឹងរៀបចំជាមួយនឹងការប្រកួតគុនខ្មែរហើយ All Star ណាដល់ All Star ទៅត្រីណាដោយត្រីណាទៅណាលោកបងហើយបានច្រើនកម្មវិធីចានឹងគាត់ឆ្លាញ់ណាស់ខាងកីឡាក៏កីឡាបាល់ទាត់វាយើងរៀបចំនៅក្នុងឆ្នាំ2023នឹងដែរលោកបងចាយយើងខ្ញុំដូចសកម្មដល់ខ្ញុំកីឡាមែនដល់គ្រូខ្ញុំដល់ពេលមែនតើខ្ញុំសួរខ្លួនឯងដែរថាខ្ញុំរងអីស្អីគេស្អីគេពួកគាត់មកអ្នកនេះសិតតែមានឈ្មោះប្រកួតនៅស៊ីហ្គេមនៅខ្មែរយើងថ្ងៃខែ5អូចឹងហ៎គាត់គាត់មានរាយការណ៍មាននៅស៊ីហ្គេមនៅវៀតណាមមានអូចាអញ្ចឹងយើងស៊ីហ្គេមនៅខ្មែរនៅណាទៀតនៅកម្ពុជាយើងខែ5នេះហ៎3ក្រោយនេះគឺកម្ពុជាយើងធ្វើម្ចាស់ផ្ទះអូវាជាលើកទី1ហើយ2023នេះហ៎បាទតិចទៀតវិញវាជាលើកទី1ហើយដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះដោយ start មករត់ទៅចូលយើងសាងហើយនេះអូបងនិយាយខែ5អញ្ចឹងយើងមិនបាច់ធ្វើពានរង្វាន់ទេចាំបុកជួយខាងខែ5បងអូនឹងធួធំអត់ទេជាតោះគេចូលរួមមករាប់ម៉ឺនអ្នកអត់ទេគេនោះគេទៅយើងជួយតែគ្នាយើងតាតាជួយគេលោកអើយកាលនិយាយថាគេប្រកួតវាច្រើនយូរហ្នឹងអានឹងយើងជួយកូនខ្មែរយើងបាទពាក្យថាកូនខ្មែរគឺជួយខ្មែរហេតែខ្ញុំអត់គួតកូនខ្មែរខ្ញុំគួតខាងវៀតណាមអញ្ចឹងហ៎ក្បាច់គុណប្រយុទ្ធដូចគ្នាតែវាជាក្បាច់គុណរបស់វៀតណាមប៉ុន្តែយើងចូលទៅប្រកួតជាមួយតែយើងតំណាងឯកម្ពុជាវាវាចាក់ចាក់នៅក្នុងហ្គេមស៊ីហ្គេមមួយនេះវាមានចាប់ពី38វិញ្ញាសាចូលរួមអញ្ចឹងវាមានគុណខ្មែរមានលបកតោវាមានហែទឹកមានរត់ទាំងទៅហើយគាត់លេខតំណាងវិញ្ញាសាវៀតណាមទាំងទៅគាត់ទៅខាងវៃសកលទាំងទៅវៃតៃសុទ្ធហ្នឹងណាហើយអ្នកគុណខ្មែរខាងគុណខ្មែរទាំងទៅវាមានច្រើនវិញ្ញាសាបាទចាច្រើនវិញ្ញាសាតែពេញទៅមានសង្ឃឹមប្រហែល100ដែរអូនបានវាមានឆ្នាំមុនខ្ញុំបានមេដៃមានតែឆ្នាំនេះសង្ឃឹមដូចគ្នាតែអត់ទាន់ហ៊ាននិយាយមុនថាបានលេខ1ទេតែនឹងខំប្រឹងអស់ពីក្នុងចាចាយើងសង្ឃឹមថានឹងអាចយើងនិយាយវាជឿជាតិចាដើម្បីជាតិណយើងអ្នកចេះយើងខំប្រឹងយកមេដៃជឿជាតិចាជឿជាតិចាជឿជាតិចាដើម្បីជាតិចាយើងធ្វើដើម្បីជាតិដូចគ្នាហ្នឹងតែគោលដៅយើងតែមួយចានិយាយរួមទៅបានសប្បុរសធម៌ច្រើននៅក្នុងប្រទេសយើងកាន់តែច្រើនក៏រត់តែល្អទៀតចាចៃដណ្ណធូដែរហើយទេព្រោះសេចឈើចៃដណ្ណធូចាំថានេះកំពុងតាឲ្យបងប្អូនទាំងអស់គ្នាជួយទៅម្នាក់1ដុល្លារ2ដុល្លារអីចឹងទៅយើងបាញ់តាមលេខ ABA A Solida ហើយនឹងតនចិត្ត Win ចានេះនៅក្នុងនេះចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលរួមជាមួយនឹងការចែកលេខគុនខ្មែរផនពួកយើងចាម្នាក់1ដុល្លារ2ដុល្លារគឺចូលតាមនឹងអ្វីដែលទូនីតិនិងកតបកិច្ចផនចាយចាយបានធ្វើរួចហើយក៏នឹងធ្វើបន្តរហូតតទៅមុខទៀតចា
បងមួនសវណ្ណនេះក៏ថាកំទាន់អាបិទឡាយឲ្យពេលបាញ់សិនខ្លាចបិទឡាយអូចាអត់ទេអត់ទាន់បិទទេអញ្ចឹងចាអត់ទាន់បិទទេគាត់ដឹងឲ្យចាយនឹងខ្ជិលទៅមកម៉ងឯងគាត់បិទមែនទេបងប្អូនមែនថាខ្ជិលអីទេតាមកពុទ្ធទៅការងារច្រើនប៉ុន្តែពេលនេះគឺពួកយើងកម្របានជួបគ្នាណាស់អញ្ចឹងអត់អីទេណោះបាទឥឡូវអ្វីដែលសំខាន់បងប្អូនរបស់គ្នាបើមានអីគ្នាយើងថាមានអីនំប៉័ងអីតិចតួចឲ្យពួកគាត់ម្នាក់មកតិចតិចទៅហើយទឹកអីមកណាយើងកំដរហ្វេនគាត់បាញ់លុយនំអូនដាក់គេសំណពមិញហាងមកអាចជួបបងហ្វេនគាត់សំណពទេអត់បានទេតែមកជុំលបងដែរទេចាគាត់ទៅអាចទៅខាន់មកជួបលេងក្នុងក្លឹបបាទគេមកជួបមកគឺដល់មកមកគឺនៅម៉ោង2អូមកពីយើងមកពីឥឡូវមកមួយឯណាមកពីអញ្ចឹងកន្លះម៉ោងទៀតគាត់អាចទៅបានបាទតែខ្ញុំដូចខ្ញុំនិយាយខ្ញុំមកម៉ោងបាត់ហើយតែម៉ោងបាត់ហើយខ្ញុំអត់នៅយូរទេអញ្ចឹងមកថាហ្នឹងណាបើសិនជាបានលក្ខណៈថាសប្បុរសធម៌ច្រើនណាគឺគុណខ្មែរយើងនឹងរីកចម្រើនកាន់តែខ្លាំងហើយមួយវិញទៀតអ្វីដែលខ្ញុំចង់សំឡងពោទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ក៏ដូចជាក្មេងៗចំនួនក្រោយសូមឲ្យជួយលើកស្ទួយដល់វិស័យគុនខ្មែរទាំងអស់គ្នាយើងដឹងស្រាប់ហើយពីមុនមកដូចជាអត់សូវទេប៉ុន្តែឥឡូវនេះតាមសូសលមេឌីឥឡូវគឺចាប់ដើមហើយចាប់ដើមហើយតាមការបំផុសរបស់ពួកយើងអ្នកដែលគាត់មានមុខតាមបណ្ដាញសង្គមចាជួយគ្នាម្នាក់តិចម្នាក់តិចយើងជួយផ្សាយពីគុនខ្មែរអញ្ចឹងគឺល្អខ្លាំងមែនទែនចាហើយនេះខ្ញុំក៏មានអារម្មណ៍ថាខ្ញុំសប្បាយចិត្តខ្លាំងដើម្បីបានចូលរួមចំណែកនៅក្នុងការចូលជួយដល់គុនខ្មែរចាអរគុណណាបងប្អូនអរគ្នាថាវិការម្នាក់1ដុល្លារ2ដុល្លារគឺជាសទ្ធាផងបងប្អូនចាដើម្បីជួយដល់គុនខ្មែរចាខ្ញុំជួយមិនទិញទូចជាទឹកចិត្ត100ដុល្លារអរគុណច្រើនបងច្រើនណាស់បងចាអរគុណចាឈ្មោះគេអូនអានឈ្មោះគេផងលោតើយើងបានឡើងបាន1700អូបាន1700ដុល្លារឲ្យបងប្អូនអរគ្នាណាចាវណ្ណៈជូតវណ្ណៈជូតចាបាទអរគុណច្រើនបងអរគុណច្រើនហេងហេងជួយគាត់ដុល្លាររួចហើយអរគុណបងអរគុណចាអូពួកគាត់នៅតែបាញ់មករហូតបើលោកគ្រូប្រញាប់លោកគ្រូអាចទៅបានអញ្ចឹងនេះទៅចាំទុកតែពួកគាត់នៅតែគេលោថាហ្វេនគាត់ត្រូវការបាញ់លុយអីអញ្ចឹងណាហ្នឹងហើយទៅវិញអូអញ្ចឹងអូតាំងមួយគ្នាអញ្ចឹងអត់អីទេចាំតែគាត់ទៅចាំតែបាត់ជួយខាត់ងាប់ណាត់ឌូហ្នឹងហើយហ្នឹងហើយញ៉ាំបាយសិនណាចាំពេលជួបគេអេរវល់ដបងអញ្ចឹងឯងតែតិចទៀតទៅយើងប្រឹងហាក់ដុល្លារពីល្ងាចចាយើងប្រឹងហាក់ឲ្យបងគាត់ជិះរៀបចំបងតិចទៀតគាត់ភាសាបានចុះទៅអូអញ្ចឹងហ៎បាយហ៎បាយអញ្ចឹងក៏បានអូឲ្យបាយនៅលើហ៎បាទអញ្ចឹងបានរួចហើយបាទបងអរគុណ10នាទីទៀតសុំខ្លាញ់ដុល្លារហើយអរគុណច្រើនបងកំពុងអបាញ់ហ៎កំពុងបាញ់ដូចមកផែនឥឡូវជួយបាញ់មកអាហើយមក1700អូ1700អត់ទេបើសិនជាយើងនៅបានប្រហែលជា1ម៉ោងអីទៀតប្រហែលជាការឡើងបាន4500អីអញ្ចឹងណាតែគ្រាន់ថាយើងរៀងប្រញាប់ដែរហើយពួកគាត់ក៏ត្រូវការញ៉ាំបាយដែរបងប្អូនអរគ្នាហើយខ្ញុំក៏អត់ដែរយីខ្ញុំតាមប្រាប់វិញអត់ទាន់បានញ៉ាំផងចាអត់ទេនោះណាគេខ្ញុំណែកូនណែខ្ញុំឡាយគាត់ណែឡាយខ្ញុំឡាយគាត់ថាវាយនឹងគាត់ណែឡាយបាន 236k អូអញ្ចឹងអូគេចូលលុយតាមខ្ញុំដាក់ AVA ដែរបាន 2000 ជាងអូអ្នកជួយពីអ្នកជួយបាន 1000 ជាងអូគាត់ស្តាប់ឡាយ
និយាយនៅសក្បាគឺគាត់បាយអកតាកម្មដំបូងបាន100បាន100លោកឡៃអ្នកនេះវាយតាមរៀងវាយបានបាន5ដុល្លារបាត់បងច្រើនគុណច្រើនបង 153k ទេធីរាគាត់វាយបាច់គាត់ 236.6k នឹងគាត់វាយត្រឡប់លឿនដើម្បីចូលបីឲ្យខេវាយត្រឡប់លឿនទៀតខុសទៀតតែកន្លែងចប់បាន 2.5 2.5 ឡាយចប់បានម៉ោងអូនបានម៉ោងកាលនោះដូចជាវាយម៉ោង6ចប់ហើយម៉ោងបានចប់ម៉ោង9 9ហើយ3ម៉ោងអញ្ចឹងមកហាងសិនដល់ឈ្មោះនៅទីវច្រើនអញ្ចឹងបាទពេលវាយចប់នឹងពេលវាយបើថាមកប្រកួតនេះប្រកបជាលោកជំទាវបានឃើញអូជិះមែនថ្ងៃពេលបើតើគេស្គាល់លោកជំទាវច្រើនពេលដែលជួយ All Star ព្រោះ All Star កាលនោះពិបាកហើយបានលោកជំទាវជួយកាលនោះ All Star ដូចជាប់ COVID ផងណាលោកគ្រូបាទខ្ញុំសូមចាប់តាមបើ COVID វិញបាទ COVID មុននឹងមុនជាប់ទេទៅពេលលោកជំទាវចូលនឹងជាប់ទេបាយបន្ទប់ឡើយបាយបន្ទប់បាយឲ្យចូលបាទពេលនោះអូកាលនោះយើងវាយខ្វាយខ្មែរទៅនៅតូតូកោវាយខ្វាយខ្មែរព្រោះបបតែយកអត់ទាន់រួចចាអបអកតដែរលោកមន្តើបាន3 3គីឡូចាំមកសំឡាងណាស់បាន3 3គីឡូមានសន្យាមុនប្រកួត1គីឡូមុនប្រកួតសន្យាមកវាយឆ្នេះជូន1គីឡូចាបន្ទាប់មកបាន4គីឡូ4គីឡូហើយអូយបានដែរអត់សោះឥឡូវចាអត់បានដីយកឲ្យដែរតែឲ្យម្លានម្លានយកទុកចាក់ឲ្យអូជួយប្រវោជម្រាបទី3វិញគឺខែ2ខែ6ខែ10បាទព្រោះរសាពីដើមឡើយខ្ញុំជម្រាបជូតគឺធ្វើចប់មួយវគ្គខ្ញុំស៊ីយាមរោមួយវគ្គចប់មួយវគ្គរោមួយវគ្គបាទតែនៅក្នុងឆ្នាំ2023នេះខ្ញុំគាត់ថាអ្នកខ្លះគាត់ចង់ឲ្យពីខែម្ដង3ខែម្ដងបាទតែអ្វីដែលខ្ញុំខ្លាចគឺខ្ញុំខ្លាចក្រាប់អត់រួចខ្ញុំចឹងខ្ញុំមានប្រកាសកំដៅ3ហ្នឹងបាទខ្ញុំគាត់ថាវាគម្រាមទៅពីមួយប្រកួតទៅមួយប្រកួតវាគ្រៀត4ខែចឹងខ្ញុំអាចរោមូលនិធិខ្លះឬក៏ខ្ញុំអាចរោលទ្ធភាពក្រៅលុយខ្ញុំប្រហូបបន្ថែមខ្ញុំថាគ្រប់ណាខ្ញុំរៀបទៅ3ប្រកួតសិនទេតែបើសិនជាក្នុងឆ្នាំ2023យើងជោគជ័យយើងនៅឆ្នាំ2024នេះក្រៃលុយយើងមានកើនកំណីហ្នឹងព្រោះវាខ្ញុំបានទៅដល់សុខប្រាំងគឺមហាជនគាត់សាទរខ្លាំងចាចាគាត់ជួយប្រញាប់ខ្ញុំរៀបនៅសុខប្រាំងអ្នកខ្លះគាត់ឆាតមកខ្លះគាត់ជួយកន្លែងគេចាចាខ្លះគាត់ជួយកន្លែងញ៉ាំមកគាត់ដឹងថាទៅដល់សុខគេគឺអូតាថ្លៃអូតាថ្លៃគាត់ជួយកន្លែងគេអាចបាន3នាក់អ្នកខ្លះអាចបាន4នាក់ព្រោះយើងទៅតាមចាស់បើបងប្រជាជនយើងដែរអូជនយើងរស់នៅសុខប្រាំងគឺគាត់មានផ្ទះរៀងរងលាគាត់ថាអាចមានមកបន្ទប់គាត់អាចជួយកលាករនៅផ្ទះគាត់3នាក់អញ្ចឹងទៅវានៅតំបន់ប៊ូស៊ីហ្នឹងចុះពេលដែលទៅហ្នឹងលោកគ្រូអាចចូលទៅប្រហែលអ្នកដែរខាងកលាករយើងខ្ញុំមកដល់បងនេះជាគោលដៅខ្ញុំគិតថា6នាក់6នាក់បាទហើយនឹងក្រុមការងារព្រោះយើងទៅដល់ហ្នឹងយើងនៅខាងនោះគេហ្នឹងសុទ្ធតែវាយមួយសាក់គេទាំងអស់បាទបាទនៅមានក្បាលយើងនោះអាចជាម្នាក់ឬអាច2នាក់គាត់នៅសុខរាំងស្រាប់អញ្ចឹងគាត់ចូលមកវាយតំណាងឲ្យខ្មែរបាទអញ្ចឹងយើងអាចឡើងដល់7ឬក៏8គូពីកម្ពុជាយើងមកបរទេសបើសិនជា7គូខ្ញុំនឹងយកបង្កើតពានមួយដល់ធំគឺពានកិត្តិយសមានថា7បើយើងឈ្នះ4យើងបានពានយកមកសុខខ្មែរវិញចា៎បាទបាទហ្នឹងដើម្បីយើងប្រកួតប្រជែងថាយើងចង់បានពានតំណាងមួយគឺមិនមែនពានតំណាងកីឡាករម្នាក់ម្នាក់ឬក៏ខ្ញុំឯងគឺយកមកតកទុកទីហ្នឹងជាក្រុមបាទជាក្រុមជាក្រុមកម្ពុជាយើងអូអស្ចារ្យមែនតើក្រោយការស្ដាប់ហើយបងប្អូនលើហើយចានេះគឺថវិកាបងប្អូនម្នាក់1ដុល្លារ2ដុល្លារគឺមានន័យខ្លាំងមែនតើសម្រាប់ជួយដល់ប្រទេសជាតិយើងហើយក៏ដូចជាជួយដល់គុណខ្មែរផងយើងទាំងមូលតាមតោចាហើយនឹងខ្ញុំក៏មានមោទនភាពខ្លាំងមែនតើដែលបានចុះផ្ដើមគុណខ្មែរយើងឲ្យរត់តែរីកចម្រើនចាអរគុណខ្លាំងចាអរគុណខ្លាំងខ្ញុំ
នៅនៅពូពូបងបងទៅស្រុកប្រាំងគាត់ចង់ឲ្យខ្ញុំរៀបឆ្នាំម្ដងឬពីរដងចាអត់ទាន់ហ៊ាននេះសូមចាប់មួយប្រគួតនេះសិនចាំមើលសិនហ្នឹងហើយសន្ទុះនៃការគាំទ្រពីមហាជននៅស្រុកប្រាំងនិងនៅខ្មែរចាហើយនៃការរៀបចំផងយើងសិនបើសិនជាយើងរៀបចំបានល្អការចំណាយយើងអាចមានលទ្ធភាពទំរួចពីកតាំងមួយឆ្នាំយើងអាចរៀបនៅក្នុងស្រុកប្រាំងម្ដងដើម្បីផ្សព្វផ្សាយឬក៏អាចនៅឱកាសក្រោយយើងអាចទៅប្រទេសជិតខាងយើងចា៎រៀបដូចវៀតណាមនេះឡាយហ្នឹងយើងមានតែថាយើងដើរផ្សព្វផ្សាយបាយគុណចា៎ត្រូវហើយដូចនិយាយទៅឲ្យទៅប្រទេសណាក៏ដោយគឺត្រូវតែទុកជាតិខ្មែរយើងនឹងលើគេចា៎អញ្ចឹងមុខមាត់ចា៎ទុកជំនឿជាតិខ្មែរយើងអញ្ចឹងមកអបជួយទៅចា៎$1 $2តាមរយៈលេខខាងនេះចា៎លេខ A សេរីដា ABA តន់ចិត្តអីហ្នឹងហើយវិញអីហ្នឹងគឺតាមរយៈលេខហ្នឹងទាំងអស់បងប្អូនណាចា៎មិនដឹងតិចមានគេខមមិនពេលពេលញ៉ាំបាយកំបិតឡាយតូចគេជួយហ្នឹងហើយទៅហៅបាយតែចាំពួកគាត់មិនមិនហ៊ានហូបឥឡូវខ្ញុំមិនដឹងទេសួរពួកគាត់ទៅមកលើទូទីខ្ញុំចប់ហើយឥឡូវសួរលោកគ្រូឥឡូវសួរលោកគ្រូគេសួរតាមបាយពេលពេលពេលញ៉ាំបាយកំតាបិទឡាយតូចគេជួយខ្ញុំគិតថាមកហូបបាយមកហៀននេះនេះហៀនថាមកហូបបាយណាអត់ទេអត់ទេសម្រាប់ខ្ញុំដកដងខ្ញុំបាក់ដែរហ្នឹងណាហត់ហូបឆែតទេហ្នឹងហើយអញ្ចឹងនិយាយថាបានទៅស្រើគេថាទីងសេកោទីនេះមកហាងស្រើតែឯងសេកោឯងទីងសេកោទៅហាងចៅណាតែបានឌីសកោទៀតណាយោយោយោហើយសួយលោកគ្រូលេងស្អាប់អត់បានឌីសកោលេងស្អាប់អត់ចាប់បានម៉ូតូទៀតចាប់ហើយទៀតអាឡូវឥឡូវកុំចាប់ឆ្នោតទៀតហ៎ហាងហ៎អូហូអរឡេតែសុំសួរបានលុយច្រើនជាលុយទៅណាអីមានប៉ុននៅមានមានណាអូហើយឥឡូវយកទៅធ្វើអីគេខ្ញុំដើរយកទៅកាត់កងកោសាឯកោសំតុកឯកោជួយបំរើខ្លះចាអូហូយីតែមែនតាកាត់តែយូរណាស់ចាហើយអត់មានចង់ទិញមាសទិញពេជ្រអីចង់ដែរចង់ដែរហ៎ណាស់ឲ្យទិញឲ្យប៉ុនមកនេះមានបងប្អូនមកបាញ់មក100ឡានទៀតស្ពូវណ្ណៈទៅគោលនេះវណ្ណៈអ្ហ៎បាទមកវណ្ណៈក៏បាញ់មក100ឡានអូអរគុណបងវណ្ណៈចាដែលជួយ100ដុល្លារចាអរគុណបងចាអូយសូមតំណអ្នកស្នេហាផ្សាយកូនខ្មែរហើយហើយអ្នកដែលគាត់ឆ្លាញ់ជាតិចាអញ្ចឹងអរគុណច្រើនបងអរគុណខ្លាំងមែនតើចាខ្ញុំមានការវគ្គបុកវគ្គ5កំសុងមានម្នាក់បកគួរថាបកាគាត់ហើយជួយចិត្តជួយពលករទៅការទៅសុខថៃក៏ផ្ញើមកបានប្រហែល1000ដូចជា5000បាត5000បាតហើយគាត់ប្រាប់គុំសុំថា5000នេះគាត់ធ្វើការមកទឹកចាចាជាលុយរបស់គាត់ជាលុយប្រាក់ខែគាត់ធ្វើការមកទឹកគាត់យកមកជួយគុនម៉ែអស់តាតែគាត់ថាពុំមានអ្នកបន្តបន្តទេគាត់រត់ចូលរួមជួយទៀតអូអរគុណច្រើនតែចាតាមជាការឡើយសុខធនសុខធនណ៎អញ្ចឹងអរគុណសុខធនដែលជាអ្នកដែលធ្វើការនៅប្រទេសថៃប្រទេសថៃចាដែលធ្លាប់ជួយគុនខ្មែរតាំងពីយូរមកហើយអេមែនយូរណាស់ពួកខ្ញុំថ្មីៗនេះចាវគ្គមុនតាវគ្គពាក់កណ្ដាលខ្ញុំដែរហ្នឹងឯងបាទវគ្គ5នេះឬជាវគ្គ5យើងខែបាក់ឆ្នាំមុនណែខ້ອຍខែ10នេះខែ10មួយឆ្នាំហើយមួយឆ្នាំហ្នឹងតែឥឡូវមានអ្នកចូលរួមច្រើនគេស្គាល់អស់ដែរច្រើនគេអត់ចង់ឲ្យខ្ញុំបោះបង់ចោលហ្នឹងអ
ួយបងបងអីទេលោកគ្រូឥឡូវឥឡូវសុខភាពចាសុខភាពឥឡូវកុំមកជួយណាជួយមហាជនគាត់ជួយច្រើនខ្ញុំគិតថាយើងបន្តទៅមុខទៀតហើយគោលដៅឲ្យផុតឆ្នាំ2023ចាសង្ឃឹមថានឹងជោគជ័យទៅមាននឹងជោគជ័យដល់ឆ្នាំបាទមានសប្បុរសជនដែលគាត់ចូលរួមផងមាន sponsor ដែលគាត់ចាប់អារម្មណ៍ដាក់ subscribe លើជកម្មនៅលើនឹងផងចានិយាយទៅសំខាន់តែមហាជនចាប់អារម្មណ៍គឺមាន sponsor មកចានឹងឯងឥឡូវយើងជិតដល់នាទីណាបងប្អូនចាឥឡូវមិនទៅបាញ់មករហូតហ្មងឯងបាញ់មក1750អូបាញ់មក1000ទៀតអូអូនចាំចាំអូនចាំជួយស្រួលកន្លែងឲ្យលោកគ្រូគាត់ស្មាក់លោកគ្រូមកទៅដូចគាត់ហីអត់ទៅស្រួលហើយលោកគ្រូចេះទៅថៃចេះអត់អីដែរវគ្គនេះអត់អីទេលោកគ្រូពួកខ្ញុំមួយពួកគាត់នៅហើយនេះយើងបានក្រុមហ៊ុនខ្លះគាត់ជួយជាសពតយន្តហោះអូចា៎រាល់តែទីរ៉ារាល់សិស្សខ្ញុំរាល់តែចេញយើងគាត់បានជួយជាសពតយន្តហោះអញ្ចឹងយើងងាយស្រួលរាល់ដងលោកគ្រូអេគាត់បានឡានពីនៅដល់180ហើយជិះតទៅទៀតជាង10ម៉ោងអូសុខភាពសុខភាពគាត់ពិបាកអញ្ចឹងផងឯណាមួយកលាករយើងដោយសារកលាករយើងខ្លះខ្ញុំធ្លាប់នាំទៅគាត់ពុលកពុលឡានទៅវាយើងអត់ដឹងទៅដល់ក៏សង្ងល់ហើយដល់ត្រឹងដល់មកវាយក៏បែរតែតែអូតែយើងវាជាបាត់បាទវាជាបាត់ប្រសើរមួយបានខ្ញុំដឹកដងទៅមកជើងវាយើងខ្ញុំដឹងថាអូលើក្រោយខ្ញុំអត់ជីឡានទេខ្ញុំទៅដល់សុំ sponsor ទៀតដើម្បីសម្រាប់យើងជីជន្ហោះទៅទៅដល់យើងមានពេលសម្រាប់យូរយើងមានកម្លាំងយើងវាយចាពេលគាត់ទៅដល់គាត់ត្រូវធ្វើកន្លោតែខ្លះទីរ៉ៃមិនធ្វើបានឡូ4 5 3បាទគាត់ទៅជួបចុះថាគាត់វាយ72អញ្ចឹងយើងកន្លោគាត់77 78អញ្ចឹងទៅដល់មុនវាយហ្នឹងគាត់ទៅចុះ5 6គីឡូដើម្បីថ្លឹងកន្លោគ្រប់បាទហើយបើសិនជាជិះឡានទៀតវាកម្លាំងអស់មកតង់ហើយទៅដល់សម្មក់មួយមកតង់ទៀតអញ្ចឹងវាបាត់អស់លីងចាចាអញ្ចឹងជិះយន្តហោះទៅថា50នាទីឯងមកយើងដល់អូចាចាហើយបើតាមយកលុយសម្លាញ់ខ្លួនកលាករទៅជិះយន្តហោះអស់បាត់អូអញ្ចឹងយើងវាដើររក sponsor ខាងក្រៅសុំយើងទៅគ្រូមួយសិតមួយគ្រូសិតពីរគ្រូមួយយើងទៅបានវាជួយយើងទៅជិះយន្តហោះទៅហើយតម្លៃខ្លួនពួកគាត់យើងសល់ទៅចាចាស្វាយចិត្តណាអរគុណច្រើនលោកគ្រូចាអរគុណហើយក៏សូមអរគុណអ្នកដែលគាត់ចូលរួមនៅក្នុងការធ្វើការនៅក្នុងការ live នេះផងដែរហើយអធិស្ឋានដែលថាពួកយើងអាច live យូរទេណាមួយពួកគាត់ដល់ម៉ោងញ៉ាំបាយដែរអញ្ចឹងហើយលោកគ្រូក៏គាត់សុខភាពគាត់ក៏អត់សូវជាដំណោយផលចាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នានៅក្នុងការ live ហើយស្គាល់លេខលោកគ្រូស្រាប់ឯណាអញ្ចឹងនៅពេលដែលចប់ live គឺខ្ញុំចាប់ខ្ញុំพิมพ์ comment នៅខាងក្រោម live បងប្អូនអាចបាញ់មកចូលបន្តទៀតចាអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយសូមជម្រាបលាណាចា